បាទសួស្តីបងប្អូនទាំងអស់គ្នាបានអញ្ចឹងសម្រាប់វីដេអូមួយនេះបាទខ្ញុំនឹងធ្វើការបង្ហាញបាទពីរបៀបនៃការដកលុយបាទចេញពី website មួយដែលមានឈ្មោះថា Cromex អញ្ចឹង website នេះបងប្អូនដែលធ្លាប់តាមដានវីដេអូរបស់ខ្ញុំបងប្អូនទាំងគ្នាប្រហែលជាធ្លាប់ដឹងហើយបាទថា website នេះគឺជាមុនដំបូងហ្នឹងគឺជា website មួយដែលមានឈ្មោះថា Invest Company បាទដោយសារតែមួយរយៈកាលចុងក្រោយនេះបាទ website មួយនេះបានអាប់ដេតថ្មីដោយធ្វើការផ្លាស់ប្ដូរឈ្មោះពី Invest Company ចូលមកជាបាទCromex បាទ .trade វិញអញ្ចឹង website នេះគឺខ្ញុំបានធ្វើវីដេអូបង្ហាញទៅកាន់បងប្អូនអរគ្នារួចម្ដងហើយបាទពីរបៀបនៃការចុះឈ្មោះជាមួយនឹង website មួយនេះហើយខ្ញុំក៏បានបង្ហាញបងប្អូនអរគ្នាពីរបៀបនៃការដាក់លុយដើម្បីធ្វើការវិនិយោគជាមួយនឹង website មួយនេះដែរបាទអញ្ចឹងខ្ញុំក៏បានបញ្ជាក់ដែរថានៅពេលដែលយើងដាក់លុយ100 រូបគឺយើងទទួលបានមកវិញ67ម៉ោងគឺយើងទទួលបានបាទ 199.66 អញ្ចឹងការចំណេញរយៈពេល67ម៉ោងនេះគឺយើងចំណេញស្ទើរតែ 100% បាទនៅខ្វះតែបន្តិចបន្តួចតែប៉ុណ្ណោះហើយក៏មានបងប្អូននៅពេលដែលខ្ញុំផុសវីដេអូទៅគាត់មានបងប្អូនខ្លះក៏គាត់ថាឲ្យខ្ញុំនឹងធ្វើវីដេអូពីការដកលុយដើម្បីបង្ហាញទៅគាត់ផងបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងធ្វើការបង្ហាញបាទពីរបៀបនៃការដកលុយប៉ុន្តែនៅក្នុងវីដេអូនេះគឺខ្ញុំមិនបង្ហាញបងប្អូនអរគ្នាបាទពីរបៀបនៃការបាទចុះឈ្មោះទេបាទហើយរបៀបនៃការចុះឈ្មោះបើសិនជាបងប្អូនអរគ្នាចង់ធ្វើការចុះឈ្មោះបងប្អូនអរគ្នាអាចមើលនៅខាងក្រោមវីដេអូរបស់ខ្ញុំបងប្អូនអរគ្នានឹងឃើញ link វីដេអូពីរបៀបនៃការចុះឈ្មោះជាមួយនឹង website មួយនេះហើយបាទហើយ link សម្រាប់ធ្វើការចុះឈ្មោះតែម្ដងបងប្អូនគ្នាក៏នៅខាងក្រោមវីដេអូដូចគ្នាបើសិនបងប្អូនគ្នាចង់ចុះឈ្មោះ link គឺខ្ញុំបានដាក់នៅខាងក្រោមវីដេអូហើយណាបងប្អូនគ្នាអាចមើលបានហើយបងប្អូនគ្នាហើយខ្ញុំសូមបញ្ជាក់ដែរសម្រាប់ website មួយនេះគឺយើងដកលុយចូលទៅក្នុងកាបូបលុយ Payeer ហើយបងប្អូនដែលធ្លាប់រកលុយតាម website បងប្អូនគ្នាប្រហែលជាដឹងហើយបាទសម្រាប់កាបូបលុយ Payeer គឺជាកាបូបលុយអេឡិចត្រូនិកមួយដែលផ្ទុកលុយនៅក្នុងនឹងច្រើនមែនតែនហើយអញ្ចឹងទេបងប្អូនគ្នាគួរតែមានកាបូបលុយ Payeer មួយហើយបើសិនជាបងប្អូនគ្នាមិនចេះបាទមិនចេះដូរលុយឬក៏ចេះទិញលុយពីកាបូបលុយនៅក្នុងស្រុកខ្មែរយើងចូលទៅក្នុងកាបូបលុយ Payeer ដើម្បីធ្វើការវិនិយោគទេបងប្អូនគ្នាអាចមើលនៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងដាក់ link វីដេអូបាទទាំងការបង្កើតនៅគណនីវិញក្នុងឆ្នាំ2020របៀបនៃការទិញលុយចូលទៅក្នុងកាបូបលុយ Payeer បាទគឺខ្ញុំដាក់នៅខាងក្រោមវីដេអូតែម្ដងអញ្ចឹងបើសិនបងប្អូនគ្នាចង់ដឹងអាចចូលទៅខាងក្រោមវីដេអូបាទដោយកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាពីរបៀបនៃការដកលុយតែម្ដងបាទអញ្ចឹងឥឡូវនេះគឺជា website របស់យើងហើយបងប្អូនគ្នានេះគឺជាចំនួនលុយរបស់ខ្ញុំហ្នឹងគឺខ្ញុំទទួលបាន 199.66 បាទអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនគ្នាពីរបៀបនៃការដកលុយតែម្ដងអញ្ចឹងយើងមើលកន្លែងនេះបាទមើលនៅកន្លែងសញ្ញាត្រី3ខាងលើបាទយើងចុចកន្លែងសញ្ញាត្រី3បន្ទាប់មកបងប្អូនគ្នាមើលនៅខាងក្រោមបាទគឺវានឹងឃើញពាក្យ setting ហើយបាទ setting ណាអញ្ចឹងយើងចុចលើពាក្យ setting ហ្នឹងមកដើម្បីធ្វើការកំណត់នៅកាបូបលុយរបស់យើងបាទកាបូបលុយ Payeer ណានេះនៅក្នុងនេះគឺវាមានបាទមាន Payeer ឥឡូវនេះវាលោតជាភាសារុស្ស៊ីអញ្ចឹងយើងធ្វើការដូរមកនេះភាសារបស់វាហ្នឹងគឺយើងដូរទៅជាភាសាអង់គ្លេសវិញអូខេអញ្ចឹងនេះកាបូបលុយ Payeer បាទ Perfect Money កាបូបលុយខាងក្រោមនេះគឺមានច្រើនទៀតបាទកាតអីហ្នឹងក៏មានដែរបាទប៉ុន្តែសម្រាប់យើងវិនិយោគភាគច្រើនគឺវិនិយោគតាមកាបូបលុយ Payeer បាទឥឡូវខ្ញុំនឹងធ្វើការដាក់បាទឥឡូវខ្ញុំសូមធ្វើការបំពេញនៅកាបូបលុយ Payeer របស់ខ្ញុំនៅត្រង់ចំណុចនេះសិនបាទឥឡូវបន្ទាប់ពីយើងធ្វើការបំពេញកាបូបលុយ Payeer រួចហើយបងប្អូនគ្នាគ្រាន់តែចុចលើពាក្យ save នេះមកបាទ save ត្រង់ចំណុចនេះបាទអញ្ចឹងការដកលុយជាមួយ website មួយនេះគឺដកលឿនមែនតើបាទដកភ្លាមគឺបានភ្លាមតែម្ដងហើយនេះឥឡូវយើងធ្វើការ save កាបូបលុយយើងរួចរាល់ហើយបាទអញ្ចឹងយើងបិទមកហើយយើងចុចលើកន្លែងសញ្ញាត្រី3វិញហើយបងប្អូនគ្នាបាទយើងចុចកន្លែងសញ្ញាត្រី3បន្ទាប់មកយើងចុចកន្លែងនេះវិញបាទយើងចុចកន្លែងហ្នឹងមកបាទបងប្អូនគ្នាយើងធ្វើការវិនិយោគជាមួយ website មួយនេះនៅពេលដែលយើងវិនិយោគហើយនៅពេលដែលយើងដកលុយហើយយើងកុំវិនិយោគជាមួយគណនីនឹងមួយទៀតគឺយើងត្រូវបង្កើតនៅ account ថ្មីណាដើម្បីធ្វើការវិនិយោគយើងកុំវិនិយោគនៅលើ account ដដែលគឺវាអាចធ្វើឲ្យយើងនឹងបាត់បង់លុយរបស់យើងអូខេអញ្ចឹងបងប្អូនគ្នាប្រហែលជាយល់ឥឡូវយើងចុចនៅលើកន្លែងនេះបាទ select the wallet ហ្នឹងហើយយើងជ្រើសរើសនៅ wallet កាបូបលុយរបស់យើងបាទយើងចុចមកបាទបន្ទាប់មកយើងខាងក្រោមគឺយើងត្រូវបំពេញនៅចំនួនលុយរបស់យើងអញ្ចឹងចំនួនលុយរបស់ខ្ញុំហ្នឹងគឺមិញហ្នឹងគឺ199
បាននេះចុច66រូបអូខេនៅពេលដែលយើងបំពេញហើយបងប្អូនគ្នាចាំមើលគឺយើងដកភ្លាមគឺបានភ្លាមតែម្ដងចាំមើលយើងចុចមកបាទយើងចុចធ្វើការដកបាទឥឡូវរងចាំបន្តិចបាទចាំមើលបាទនេះគឺឃើញគឺសាប់សេះហើយបាទអញ្ចឹងគឺលុយរបស់យើងនឹងគឺបានភ្លាមតែម្ដងបងប្អូនគ្នាបាទគឺបានភ្លាមតែម្ដងបាទឥឡូវបានភ្លាមឥឡូវយើងចូលទៅមើលនៅក្នុងកាបូបលុយបាទ Payeer របស់យើងវិញអញ្ចឹងខ្ញុំនឹងចូលទៅក្នុងកាបូបលុយ Payeer ដើម្បីបង្ហាញទៅកាន់បងប្អូនគ្នាបាទនេះបងប្អូនគ្នាបាទអញ្ចឹងកាបូបលុយ Payeer គឺយើងចូលមកកន្លែង history នេះមកបាទ history ហ្នឹងគឺយើងនឹងឃើញបាទនេះឃើញទេការដកលុយរបស់យើងហ្នឹងបាទ 199.66 នេះយើងដកហ្នឹងគឺម៉ោង 10 នេះម៉ោង 10:44 ឥឡូវម៉ោង 10:45 នាទីអញ្ចឹងយើងដកមិញហ្នឹងគឺវាមកភ្លាមតែម្ដងឬក៏បងប្អូនអរគ្នាអាចចូលទៅមើលនៅក្នុង Gmail ក៏បានដែរនៅពេលដែលយើងបង្កើតនៅកាបូបលុយ Payeer នេះគឺយើងត្រូវដាក់នៅ email របស់យើងអញ្ចឹងហើយលុយនៅពេលដែលយើងដកបានគឺវា alert មកនឹងផងហើយវាក៏ alert ទៅក្នុងបាទ Gmail របស់យើងដែរអញ្ចឹងខ្ញុំសូមបង្ហាញនៅក្នុង Gmail សិនបាទអញ្ចឹងបងប្អូនគ្នាយើងចូលមកក្នុង Gmail របស់យើងបាទបន្ទាប់មកបងប្អូនគ្នានឹងឃើញការដកលុយរបស់យើងនឹងម៉ោង 10:44 នាទីយើងចុចលើនឹងមកបាទនេះឃើញគឺលុយនឹងគឺ 199.66 រូបអញ្ចឹងការដកលុយជាមួយនឹង website មួយនេះគឺដកបានយ៉ាងពិតប្រាកដហើយការដកនឹងលឿនមែនតើបាទលឿនមែនតើដែលយើងស្ទើរតែនឹកស្មានមិនដល់តែម្ដងអូខេអញ្ចឹងបងប្អូនគ្នាបាទអញ្ចឹងសម្រាប់វីដេអូមួយនេះបាទខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទបើសិនជាបងប្អូនអរគ្នាបាទនៅមានចម្ងល់ត្រង់ចំណុចណាដែលពាក់ព័ន្ធជាមួយនឹង website មួយនេះបាទបងប្អូនអរគ្នាក៏អាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំឬក៏អាចឆាតមកសួរខ្ញុំក៏បានដែរបាទប៉ុន្តែគ្រាន់ថាឆាតជួនកាលបងប្អូនអរគ្នាខ្លះឆាតមកគឺវាចូលទៅកន្លែង spam ដល់ពេលអញ្ចឹងទៅគឺខ្ញុំអត់ដឹងអញ្ចឹងណាប៉ុន្តែខ្ញុំនឹងព្យាយាមក្នុងការឆ្លើយតបទៅកាន់បងប្អូនអរគ្នាអូខេអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយបាទ